นั่งอ่ะบานซอมนั่งกำลังเราบ่อยยิงบานกาเมนมาสลับไอ้เนื้อเป็นนังเนาะเยอะอันหน้าคลามทมและพี่บัดพี่สลายยืนพ้องกูยืนอยู่เนี่ยบัดเว้ยไอ้คลามทมเลยไอ้มันคลายยืนเต้ฮะยืนอ่ะมันคลายไอ้เต้ไอ้ปัญหาเต้บัญชีมันคลายยืนคลายไอ้แบบปัญหาเอายืนมือติดมืออีคลามันนี่ไอ้ก็ทมเลยซ้อมหนังมีดเวียทมยืนยืนตีมือยังสู้ไอ้ติดเกียรติมือใจไอ้แบบปั่นหน้าเต้ใจวิปจะทมแมนตายก็บาวิปปั่นหน้าเต้เมื่อยังสู้ไอ้มูเตียรติมือร่วมชื่อไอ้แบบปั่นหน้าได้เจอไงนี่ทงจีนอยู่ดอกมาเพย์ดอกเตี้ยนั่นมันบานตีเว้ยรถบัตรไฮเตอร์คุณอาอย่าตระบัดได้อ๋ออย่าเวียรถบัตรไฮขวัญไอ้เนี่ยนอนแบบนี้ตะครั้งเนาะจานแมนจากนี้สงอมชัยแต่ไอในขนมสลานตาให้บัดทีหลังจะตะมองให้เนี่ยนักฟ้ามาได้
หาควันยะสลับนะโอ้ยยะสลับให้ยะสลับไปเย้เย้เย้ยะสลับไปเย้เย้เย้ធ្វើដំណើរទៅណាបន្តទៀតពួកខ្ញុំគឺជាអ្នកពាណិជ្ជចាស់តែធ្វើដំណើរទៅគ្មានទិសដៅច្បាស់លាស់ទេអ្នកនាងខ្ញុំអរគុណអ្នកទាំងពីរច្រើនហើយដែលបានជួយជីវិតខ្ញុំនិងអាណាប្រជានុរាស្ត្រទូទាំងនគរអូមិនបាច់គុណស្រ័យអីទេមានប្រាក់ដែរក្នុងក្នុងវិច្ឆិកានេះណាចាត់ទុកថាអ្នកនាងបានជួយខ្ញុំដែរទៅខ្ញុំទៅសិនហើយអ្នកនាងអូនទៅឲ្យស្អាតចាស់នេះអ្នកកាអើយដើរលឿនតិចមកអាចូលព្រៃបេះបន្លែផ្លែឈើអូយខ្ញុំដើរលឿនទៅអ្នកម៉ៅខ្ញុំហត់ហើយចុកជើងទៀតណែហើយបើអ្នកឯងនេះដើរយឺតម្លងម្លងចុះបិយវិចេញមកអ្នកឯងរត់រួចដែរអូបើយកចេញមកមែនណាខ្ញុំនេះរត់លឿនជាងអ្នកឯងទៀតណោះអីបោះគេយាយបានហើយកុំនិយាយច្រើនពេកតោះបញ្ញត្តិទៅតោះនេះជួយមើលខ្ញុំមើលនោះពីណាគេអូយខ្ញុំមកដូចជាផែផែនេះព្រះនាងតើអុយព្រះនាងអីព្រះនាងព្រះនាងព្រះនាងបងស្រីព្រះនាងមែនតាអ្នកម៉ៅនេះព្រះនាងមិនទាន់សុគតទេអីខ្ញុំនៅមានជីវិតទេបងអុយអ្នកកាអើយទេវតាពិតជាតាំងថែរក្សាព្រះនាងមែនមែនថាអ្នកម៉ៅព្រះនាងគឺជាមនុស្សល្អអញ្ចឹងហើយបានទេវតានេះតាមថែរក្សាហ្នឹងណាព្រះនាងចុះយាកអត់ឆេះព្រះនាងទេអីអូយាកនោះស្លាប់បាត់ហើយបងអូយយាកស្លាប់បាត់ហើយអ្នកកាអើយតែប៉ុណ្ណេះនគរយើងហ៎បងមិនជឿនៅបានសុខហើយពេលហើយអ្នកម៉ៅអូយព្រះនាងមិនបានយាកនឹងស្លាប់អញ្ចឹងរឿងកវែងឆ្ងាយណាស់បងចាំខ្ញុំប្រាប់បងនៅពេលក្រោយចាព្រះនាងមើលទៅព្រះនាងដូចជាអស់ប្រកាយពលហើយនេះសូមទ្រង់យកចុះគុជដងហ្វាហ្វាសោយសិនទៅអរគុណហើយបងស្រីចាអ្នកចាអរគុណហើយអ្នកម៉ៅចុះហួយគុជដងហ្វាហ្វាញ៉ាត់បានគ្រប់ពេលវេលាគ្រប់ទីកន្លែងចាហួយគុជដងហ្វាហ្វាគឺជាផលិតផលរបស់ក្រុមហ៊ុនសេងហ៊ុតហ្វាហ្វាហ្វូតផលិតឡើងតាមស្តង់ដារមានអនាម័យខ្ពស់រសជាតិឆ្ងាញ់ថែមទាំងទទួលបានវិញ្ញាបនបត្របញ្ជាក់ស្តង់ដារគុណភាពទៀតផងក៏ប៉ុន្តែបងប្អូនត្រូវចំណាំចុះហួយគុជដងហ្វាហ្វាត្រូវតែមានអក្សរអង់គ្លេសដាក់ថាហ្វាហ្វាអក្សរ Monster នៅខាងក្រោមរូបតុក្កតា Monster និងរូបក្មេងស្រីកាន់រសជាតិផ្លែឈើអូហើយអ្វីដែលពិសេសហ่ะឥឡូវនេះចុះហួយគុជដងហ្វាហ្វាគឺមានរង្វាន់ខ្សែកផ្លាទីនរួមជាមួយនឹងបន្តខ្សែកហ្វាហ្វាដ៏ស្រស់ស្អាតជាច្រើនរង្វាន់ទៀតផងអូយឃើញទេបងប្អូនខ្សែកនឹងបន្តខ្សែកខ្ជួតស្លាប់ត្មងហើយបងប្អូនចង់បានមែនទេបើចង់បានក៏ព្រិចញ៉ាំជួយពីដងហ្វាហ្វាអូយនៅពេលដែលព្រះនាងប្រភពខ្សែកហ្វាហ្វាអញ្ចឹងទៅស្អាតដល់ហើយមែនហើយព្រះនាងបងប្អូនណាជួយគុជដងហ្វាហ្វារសជាតិប្លូប៊េរីនេះក៏មានរង្វាន់រសជាតិផ្លែប៉ែសក៏មានរង្វាន់រសជាតិផាសសិនក៏មានរង្វាន់ដែរនិយាយទៅជួយគុជដងហ្វាហ្វាមានរង្វាន់គ្រប់ទៅរសជាតិហ្នឹងក៏ប៉ុន្តែបងប្អូនមិនអាចមើលឃើញរង្វាន់ដល់ផ្នែកទទេបានទេព្រោះថារៀងអាចកំបានបន្តិចទោះជាចាស់សម្បកមើលមិនឃើញ